សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការរៀន Arduino Microcontroller Arduino Microcontroller នឹងគឺជា board electronic ដែលគេធ្វើឡើងមកស្រាប់ហើយមានប្រយោជន៍ក្នុងការដែលយើងបញ្ជាគ្រឿង electronic ដូចជាគ្រឿងអគ្គិសនីមួយចំនួនផងដែរដែលយើងគ្រាន់តែសរសេរ program Arduino software IDE នេះហើយជា open source គឺបងប្អូនអាច download បានហើយនៅតិចទៀតខ្ញុំនឹងបង្ហាញបងប្អូនរបៀបដែល download នៅ program Arduino នេះហើយ program Arduino នេះផងដែរគឺសរសេរភាសា C យើងសរសេរ program រួច upload ចូលទៅក្នុង board Arduino នេះតាមរយៈ USB cable អញ្ចឹងយើងអាចបញ្ជាគ្រឿង electronic របស់យើងបានតាមអ្វីដែលយើងចង់បាន Arduino នេះគឺវាមានសារៈប្រយោជន៍ខ្លាំងមែនទែនយើងអាចប្រើវាជាមួយនឹងគ្រឿង electronic ដូចជា sensor អញ្ចឹងយើងដឹងហើយថាគ្រឿង electronic គឺភាគច្រើនគឺយើងប្រើប្រាស់ជាចរន្តជាប់ DC ហ្នឹងតែបើសិនជាយើងចង់ប្រើប្រាស់វាដើម្បីនឹងបញ្ជាគ្រឿងអគ្គិសនីដែលជាចរន្តឆ្លាស់យើងអាចប្រើជាមួយនឹង relay ឧទាហរណ៍ថាយើងចង់ធ្វើគម្រោងរបស់យើងដើម្បីនឹងបញ្ជាអំពូលនៅខាងក្រៅផ្ទះឧទាហរណ៍ថាយប់ឡើងយើងចង់ឲ្យភ្លឺដោយអូតូម៉ាទិកប៉ុន្តែនៅទៅម៉ោងមិន10ឬក៏ម៉ោង12អីយើងចង់បញ្ជាបិទភ្លើងនឹងដោយស្វ័យប្រវត្តិគឺយើងអាចប្រើប្រាស់ Arduino នេះជាមួយនឹង sensor នេះ sensor ពន្លឺនេះពេលដែលយប់អញ្ចឹងយើងបញ្ជាឲ្យ relay ធ្វើការដើម្បីបើកអំពូលតបមកយើងអាចកំណត់ពេលវេលាដល់ម៉ោង11ឬក៏12ដើម្បីនឹងយើងបិទអំពូលវិញប៉ុន្តែយើងអត់ចង់បិទទាំងស្រុងទេយើងចង់នៅពេលដែលមានមនុស្សដើរកាត់យើងចង់ឲ្យអំពូលនឹងភ្លឺទៀតអញ្ចឹងយើងអាចប្រើប្រាស់ជាមួយនឹង sensor នេះដែល detect នៅចលនានោះអញ្ចឹងក្រោយពេលដែលមនុស្សដើរកាត់ឆ្លងកាត់នៅពេលដែលមនុស្សដើរឆ្លងកាត់sensor ដែល detect ហ្នឹងគឺអំពូលនឹងភ្លឺហើយយើងអាចកំណត់ថាឲ្យអំពូលនឹងភ្លឺរយៈពេល1នាទីសូមឲ្យរលត់វិញក៏បានដែរតាមអ្វីដែលយើងចង់បានអញ្ចឹងគឺមានសារៈសំខាន់ខ្លាំងមែនទែនអ្វីដែលពិសេសជាងនេះទៅទៀតនោះគឺយើងអាចប្រើប្រាស់ Arduino នឹងបានជាមួយនឹង IoT project បងប្អូនប្រហែលជាធ្លាប់បានដឹងហើយគឺ IoT ហ្នឹងគឺពាក្យពេញ Internet of Things អញ្ចឹងយើងអាចនឹងប្រើប្រាស់ Arduino ហ្នឹងធ្វើជាហាក់ដូចជាខួរក្បាលក្នុងការដែលយើងបញ្ជានៅគ្រឿង electronic ក៏ដូចជាគ្រឿងអគ្គិសនីបានផងដែរតាមរយៈ Internet អញ្ចឹងឧទាហរណ៍ថាយើងអត់នៅផ្ទះទេហើយយើងចង់បញ្ជានៅគ្រឿងអគ្គិសនីនៅផ្ទះឧទាហរណ៍ថាជា motor បូមទឹកចុះអញ្ចឹងយើងនៅខាងក្រៅផ្ទះនៅឧទាហរណ៍ថានៅកន្លែងធ្វើការចុះហើយយើងចង់បញ្ជាឬក៏យើងចង់បានទទួលសញ្ញាអាចជាសារជា message មកប្រាប់យើងថា motor របស់យើងកំពុងតែដំណើរការឬក៏ motor របស់យើងមិនដំណើរការអញ្ចឹងគឺមានសារៈប្រយោជន៍ខ្លាំងមែនទែនហើយដើម្បីចូលទៅកាន់ការរៀន Arduino នេះទាំងអស់គ្នានឹងតាមខ្ញុំមួយជំហានទៅមួយជំហានខ្ញុំចង់លើកទឹកចិត្តឲ្យបងប្អូនមាន Arduino Starter Kit នេះទៅសម្រាប់អ្នកដែលចាប់ផ្ដើមថ្មីអញ្ចឹងគឺបងប្អូនអាចមាននៅគ្រឿង electronic ជាពិសេសហ្នឹងគឺ Arduino ហ្នឹងតែម្ដងហើយនឹងគ្រឿង electronic មួយចំនួនទៀតដូចជា breadboard sensor ហើយ USB cable នេះដែលយើងដោតវាដើម្បីនឹង upload program ចូលអញ្ចឹងខ្ញុំលើកទឹកចិត្តបងប្អូនឲ្យបងប្អូនអាចរកទិញ Arduino Starter Kit នេះទៅសម្រាប់អនុវត្តតាមខ្ញុំទាំងអស់គ្នាអញ្ចឹងនៅពេលដែលបងប្អូនមាន hardware ខ្ញុំហៅថា hardware ចុះទាំងអស់នេះហើយគឺអ្វីដែលយើងត្រូវការគឺយើងត្រូវការ program អញ្ចឹងខ្ញុំនឹងនាំបងប្អូនទៅកាន់ការ download program អញ្ចឹងយើងចូលមកកាន់ Google មកហើយយើងវាយពាក្យថា Arduino download នេះហើយ software នេះនៅក្នុង website arduino.cc នេះអញ្ចឹងនេះនៅខាងនេះគឺចូលមកកាន់ website របស់ arduino.cc នេះអញ្ចឹងកន្លែងដែលបង្ហាញនេះគឺជា version ចុងក្រោយហើយដែលយើងអាច download យកមកប្រើបានហើយខាងស្ដាំនេះគឺ download options អញ្ចឹងបើសិនជាបងប្អូនប្រើ Windows ឬក៏ប្រើ Mac បងប្អូនអាច download តាមហ្នឹងទៅសម្រាប់ខ្ញុំគឺខ្ញុំប្រើ Windows អញ្ចឹងខ្ញុំ click កន្លែង Windows នេះ just download នេះអញ្ចឹងបងប្អូនអាច
គ្រាន់តែចុច just download នេះទៅបងប្អូនអាចនឹង download នៅ Arduino software នឹងបានហើយសម្រាប់ខ្ញុំគឺខ្ញុំបាន download រួចហើយអញ្ចឹងខ្ញុំអត់ download ទៀតទេអញ្ចឹងសម្រាប់បងប្អូនគ្រាន់តែចុច just download នឹងទៅរួច install program នឹងទៅតាម instruction ដែលគេបង្ហាញបងប្អូននឹងបន្តមកគឺងាយស្រួលទេអញ្ចឹងបងប្អូនអាច download បានហើយបងប្អូនអាចនឹង install បានហើយអញ្ចឹងខ្ញុំសូមបង្ហាញទៅកាន់ slide របស់យើងវិញអញ្ចឹងនៅពេលដែលបងប្អូនបាន download នៅ Arduino software នឹងហើយគឺខ្ញុំចង់ពីមុននឹងយើងចូលទៅដល់ការសរសេរ program ក៏ដូចជារៀបចំ sequence របស់យើងដើម្បីនឹងបញ្ជានៅ Arduino យើងហ្នឹងអញ្ចឹងនៅបន្តិចទៀតយើងនឹងចូលទៅកាន់ Arduino ជាក់ស្ដែងមកយើងនឹងទៅសេ program ក៏ដូចជាធ្វើ sequence ដើម្បីនឹងបញ្ជា LED ឲ្យបើកបិទដោយ delay រយៈពេលអាចតាមអ្វីដែលយើងអាចកំណត់បានអាចជាមួយវិនាទីឬក៏កន្លះវិនាទីតាមដែលយើងកំណត់អញ្ចឹងមុននឹងយើងចូលទៅកាន់ការសរសេរ program និងធ្វើអនុវត្តផ្ទាល់នៅលើ Arduino ខ្ញុំចង់បង្ហាញបងប្អូនរបៀបដែលយើងប្រើប្រាស់ breadboard ព្រោះពីមុនពេលដែលយើងធ្វើផ្ទាល់ទៅក្នុងគម្រោងដោយផ្សារនៅលើ board electronic ដែលយើងហៅថា PCB ហ្នឹងផ្ទាល់តែម្ដងយើងត្រូវ test វាសិនថាវាដំណើរការបានអូខេហើយទើបយើងប្រើប្រាស់វាធ្វើវានៅលើ PCB តែម្ដងអញ្ចឹង breadboard នេះគឺដំណើរការងាយស្រួលទេបងប្អូនឃើញសញ្ញាបូកហើយបន្ទាត់ក្រហមត្រង់មកនេះគឺបានន័យថាជួរខាងលើនេះគឺជាប់គ្នាទាំងអស់ហើយសញ្ញាដកបន្ទាត់ពណ៌ខៀវនេះគឺជាប់គ្នាទាំងអស់គឺបែបនេះអញ្ចឹងនៅពេលដែលយើងដោតនេះ jumper wire នេះយើងអាចដោតចូលក្នុងរុនហ្នឹងទៅគឺមួយជួរហ្នឹងបើយើងដោតសញ្ញាបូកគឺមួយជួរហ្នឹងសញ្ញាបូកបើយើងដោតសញ្ញាដកបានន័យថា ground ហ្នឹងគឺមួយជួរហ្នឹងគឺ ground ហើយខាងក្រោមនេះផងដែរពី A ដល់ E នេះគឺជាប់គ្នាជាជួរឈរខាងលើនេះជាប់ជាជួរដេកខាងនេះជាប់ជាជួរឈរពីនេះមកជាប់ពីនេះមកជាប់តែមួយជួរអញ្ចេះគឺអត់ជាប់គ្នាទេគឺជាប់អញ្ចេះហើយនឹងជាប់អញ្ចេះអញ្ចឹងខាងក្រោមវាដូចគ្នាក្រោមបំផុតនេះគឺជាប់ជួរដេកខាងនេះគឺជាប់ជួរឈរពី F ដល់ J នេះហើយដូចគ្នានេះជាប់មកអញ្ចេះខាងនេះជាប់មកអញ្ចេះហើយមកនេះអត់ជាប់គ្នាទេអញ្ចឹងងាយស្រួលប្រើទេអញ្ចឹងមួយវិញទៀតខ្ញុំចង់បង្ហាញបងប្អូននៅ sequence ដែលយើងត pin 3នេះគឺយើងយកចេញពី Arduino pin ទី3ហើយបន្ទាប់មកយើងមាន resistance បន្ទាប់ពី resistance មកយើងមាន LED បន្ទាប់មកយើងចូលទៅ ground របស់ Arduino ហើយនេះគឺជារូបភាព Arduino ជាក់ស្ដែងហើយក្នុងគម្រោងនេះខ្ញុំនឹងប្រើប្រាស់ Arduino Uno ហើយនេះគឺជា breadboard អញ្ចឹងចេញពី pin លេខ3មកគឺយើងចូលទៅ resistance នេះ pin លេខ3ហើយនេះ resistance បន្ទាប់មកទៀតគឺយើងចូលមកកាន់ LED រួចបន្ទាប់មកចេញពី LED មកគឺយើងចូលទៅកាន់ខ្សែ ground របស់ Arduino អញ្ចឹង LED នេះគឺមានជើងដែលវែងនេះគឺតំណាងឲ្យជើងបូកជើងដែលខ្លីនេះតំណាងឲ្យជើងដកអញ្ចឹងជើងបូកហ្នឹងគឺយើងបើយើងមើលមកកាន់ Arduino គឺចេញពី pin លេខ3មកចូល resistance ហើយចូលមកកាន់ជើងលេខបូកបន្ទាប់មកបានចេញមកជើងលេខដកចូលទៅកាន់ ground អូខេហើយនេះគឺជា USB cable យើងនឹងប្រើប្រាស់វាដើម្បីនឹង upload program ចូលអញ្ចឹងខាងក្បាលខាងនេះគឺយើងដោតជាមួយនឹង Arduino ហើយនេះគឺ USB យើងដោតជាមួយនឹង computer របស់យើងអូខេឥឡូវយើងចូលទៅកាន់អនុវត្តជាក់ស្ដែងតែម្ដងនៅលើ Arduino អញ្ចឹងជាដំបូងយើងចូលទៅកាន់ program ដែលយើងបាន download អំបញ្ញមិញហើយ install ហើយហ្នឹងអញ្ចឹងសម្រាប់របស់ខ្ញុំគឺខ្ញុំបាន download ហើយខ្ញុំបានសរសេរ program ខ្លះៗហើយដើម្បីនឹងចំណេញពេលវេលាអញ្ចឹងជាដំបូងគឺ Arduino software ហ្នឹងគឺប្រើប្រាស់ភាសា C ហើយបងប្អូនអាចតាមខ្ញុំទាំងអស់គ្នាហើយបងប្អូនមិនតម្រូវឲ្យចង់និយាយថាតតែចេះ
អ្នកទៅសេ program តែម្ដងទៅអាចរៀនបានអត់ទេគឺបងប្អូនអាចនឹងរៀន basic បន្តិចបន្តិចគឺបងប្អូនអាចបញ្ជានៅ project ដែលបងប្អូនចង់បានអញ្ចឹងក្នុងនេះគឺមាន void setup ហើយនិង void loop អញ្ចឹងនៅពេលដែលយើងធ្វើការងារបានន័យថាយើងសរសេរ code របស់យើងនៅខាងលើ void setup នេះគឺបានន័យថាជាការដែលយើងប្រកាស variable នៅជា global variable បើសិនជាយើងប្រកាសខាងក្នុងគឺវាគឺជា local variable ប៉ុន្តែអ្វីដែលខ្ញុំផ្ដោតដំបូងគឺយើងសាមញ្ញសិនទេអញ្ចឹងទី1យើងអាចប្រកាស variable របស់យើងនៅខាងលើនេះអញ្ចឹងខាងលើនេះគឺនៅពេលដែលយើងដាក់សញ្ញានេះគឺបានន័យថាយើងចង់ comment ថា line ហ្នឹងគឺយើងចង់ធ្វើអីគេអញ្ចឹងនិយាយស្រួលដើម្បីយើងយល់ពី line មួយទៅ line មួយថា code ហ្នឹងគឺចង់ធ្វើអីគេអញ្ចឹងយើងប្រើ int in led ស្មើលេខ3ហ្នឹងគឺបានន័យថាយើង declare led pin ហ្នឹង declare led pin as a integer and set it and connect it to pin 3 of Arduino អូខេអញ្ចឹងបានន័យថាយើងប្រកាស LED pin នេះជា integer variable integer ហើយយើងភ្ជាប់វាទៅកាន់ pin លេខ3របស់ Arduino integer នោះបានន័យថាគឺជាលេខគត់អាច1 2 3 4 5 6 7មិនមែនជាលេខដែលមានគ្រាទេអញ្ចឹងខាងក្រោមនេះគឺ void setup ហ្នឹងបានន័យថាគឺយើងរាល់ទាំង code របស់យើងបើយើងសិតចង់តែ run តែម្ដងឯងនៅពេលដែលយើងដំណើរការ Arduino យើងចង់ឲ្យ run តែម្ដងគឺយើង run គឺយើងសរសេរ code ហ្នឹងនៅក្នុង void setup អញ្ចឹងកន្លែងនេះខ្ញុំpin mode នេះគឺជា function របស់ Arduino អញ្ចឹង pin mode LED pin set output អញ្ចឹងបានន័យថាយើងចង់ set LED pin ហ្នឹងជា output ព្រោះនៅក្នុង Arduino វាអាចជា output ឬក៏ input តាមតម្រូវការរបស់តាមតម្រូវការដែលយើងចង់បានឧបមាថាយើងចង់ទទួលបាន input បានន័យថាយើងចង់ទទួលសញ្ញាពី sensor output បានន័យថាយើងចង់បញ្ជាចេញពី Arduino ទៅវិញអញ្ចឹងយើង set LED pin as an output អូខេអញ្ចឹងតែប៉ុណ្្នឹងឯងគឺសាមញ្ញទេហើយនៅក្នុង void loop function digital write នេះគឺយើងចង់បញ្ជាទៅកាន់ LED ហ្នឹង high នេះបានន័យថាគឺយើងបញ្ជូនសញ្ញា5 volt ទៅ LED ដើម្បីយើងបើក LED ហ្នឹងឲ្យភ្លឺអញ្ចឹងខ្ញុំដាក់ថា set LED pin high or turn on LED អូខេហើយ delay នេះគឺជា function របស់ Arduino ដែលគឺយើងពន្យាពេលឧបមាថាយើង turn on បានថាយើងបើក LED នឹងឲ្យភ្លឺហើយយើងចង់ឲ្យនៅតែភ្លឺរយៈពេលនៅក្នុង delay នេះគឺយើងប្រើនេះជា millisecond អញ្ចឹងបើសិនជាយើងដាក់500បានថា500 millisecond អញ្ចឹងស្មើនឹងកន្លះវិនាទីអញ្ចឹងយើងហៅថា delay 500 millisecond បន្ទាប់មកទៀតយើង digital write LED pin low នេះបានន័យថាយើង set LED pin low or turn off LED បន្ទាប់មកគឺយើង delay 500 millisecond អញ្ចឹងកូដរបស់យើងនៅខាងក្រោម void loop នេះគឺវានឹង run ចុះឡើងរហូត loop run រហូតអញ្ចឹងពេលដែលយើងសរសេរ program នេះគឺយើងចង់បញ្ជា LED របស់យើងឲ្យភ្លឺរលត់ដោយយើង delay 500 millisecond បានន័យថា delay កន្លះវិនាទីអញ្ចឹងនៅពេលដែលយើងសរសេររួចរាល់ហើយគឺយើង upload ចូលទៅក្នុង Arduino board របស់យើងអញ្ចឹងមុនពេលដែលយើង upload នៅពេលដែលយើង connect
đôi USB ហើយយើងអាចចូលមកកាន់ tool នេះដើម្បី check មើលថា board របស់យើងនឹងយើង connect ទៅត្រូវឬនៅព្រោះ Arduino board នឹងគឺមានច្រើនហើយនៅក្នុងវីដេអូនេះគឺខ្ញុំប្រើប្រាស់ Arduino Uno អញ្ចឹងយើងត្រូវរើស Arduino Uno តែបើសិនជាបងប្អូនរើសប្រើប្រាស់ Arduino Nano បងប្អូន click រើស Arduino Nano នេះទៅអញ្ចឹងយើង click Arduino Uno បន្ទាប់មកនៅខាងក្រោម Arduino board នឹងមាន port អញ្ចឹងសម្រាប់ខ្ញុំ Arduino Uno ហ្នឹងគឺខ្ញុំ connect ទៅកាន់ port ទី3អញ្ចឹងសម្រាប់បងប្អូនអាចខុសពីរបស់ខ្ញុំអញ្ចឹងនៅពេលដែលបងប្អូនមាន Arduino បងប្អូនគ្រាន់តែ connect ចូលឬ USB port របស់បងប្អូននោះវាអាចនឹង install automatic ហើយក្នុងករណីដែលអត់ install automatic ខ្ញុំនឹងបង្ហាញបងប្អូនអាចនៅវីដេអូក្រោយៗទៀតក្នុងករណីថាហ្នឹងវាករណីខ្លះគឺដាក់ទៅគឺអត់ download automatic អត់ install port នឹង automatic ទេអញ្ចឹងយើងត្រូវធ្វើមកទៀតខ្ញុំនឹងបង្ហាញនៅវីដេអូក្រោយទៀតអញ្ចឹងយើងរើស com3 នេះមកបន្ទាប់មកយើងចុចនេះកន្លែងសញ្ញាព្រួយនេះគឺលោតពាក្យថា upload នេះអញ្ចឹងយើងចុច upload ហ្នឹងទៅវានឹង upload ចូលទៅក្នុង Arduino board របស់យើងហើយអញ្ចឹងនៅពេលយើង upload យើងឃើញថា done uploading នេះគឺបានន័យថាគឺយើង upload បាន code របស់យើងសរសេរត្រូវហើយអញ្ចឹងឥឡូវយើងចូលទៅកាន់ទៅមើល Arduino យើងជាក់ស្ដែងទាំងអស់គ្នានេះមិញគឺយើងបញ្ជាឲ្យ LED របស់យើងគឺភ្លឺរយៈពេលកន្លះវិនាទីហើយរលត់រយៈពេលកន្លះវិនាទីអញ្ចឹងតាមអ្វីដែលយើងបញ្ជាហើយនេះ Arduino Uno នេះហើយបងប្អូនមើលនេះគឺ pin លេខ3នេះហើយយើងមើលទៅហាក់ដូចជាមើលទៅដោតចំ pin លេខ4ប៉ុន្តែគឺជា pin លេខ3ទេដោយសារតែគេបង់លេខបើបងប្អូនរាប់គឺនេះ0 1 2 3អញ្ចឹង pin ទី3នេះ connect មកជើង resistance ចេញពី resistance នេះមកកាន់ជើង LED ខាងបូកបន្ទាប់មកខាងដកចូលមក ground របស់ Arduino អញ្ចឹង resistance នេះគឺខ្ញុំជ្រើសរើសយក330 ohm ហើយហេតុអីបានជាខ្ញុំយក330 ohm គឺខ្ញុំបានគណនារួចហើយដើម្បីព្រោះ LED នេះគឺបើសិនជាយើង send 5V ចូលតែម្ដងវានឹងភ្លឺខ្លាំងហើយនឹងដាច់តែម្ដងដោយសារតែចរន្តដែល LED ធម្មតាប្រើហ្នឹងគឺត្រឹម20 mA អីទេអញ្ចឹងខ្ញុំរើសយក330 ohm ហើយក្នុងការដែលយើងគណនាខ្ញុំនឹងបង្ហាញបងប្អូននៅហេតុអ្វីបានជាខ្ញុំយក330 ohm នៅក្នុងវីដេអូក្រោយៗទៀតអញ្ចឹងពីមុននឹងយើងបញ្ចប់គឺខ្ញុំចង់បង្ហាញបងប្អូនថា500 millisecond នេះគឺយើងអាចបដូរបានឥឡូវឧទាហរណ៍ឥឡូវយើងទៅកាន់ Arduino របស់យើងវិញ Arduino program របស់យើងវិញហ្នឹងអញ្ចឹងឧទាហរណ៍ថាយើងចង់បដូរពីកន្លះវិនាទីយើងចង់ delay ឲ្យកាន់តែលឿនជាងនឹងទៀតអញ្ចឹងយើងដាក់250ចឹងមកហើយយើង upload ម្ដងទៀតទៅអូខេហើយដាន upload ហើយយើងចូលទៅមើលកូដArduino របស់យើងចុះបងប្អូនឃើញLED របស់យើងគឺដើរគឺភ្លឺហើយនឹងរលត់គឺលឿនជាងមុនដោយសារតែយើងបានបន្ថយរយៈពេលអញ្ចឹងបើសិនជាយើងចង់យើងចង់ណា delay ឲ្យរៀងយូរទៀតក៏បានដែរយើងគ្រាន់តែយើងគ្រាន់តែបដូរពីនេះឧបមាថាយើងចង់ឲ្យភ្លឺយូរតែរលត់លឿនឧទាហរណ៍ថាយើងចង់ឲ្យភ្លឺ1វិនាទីហើយរលត់លឿនអញ្ចឹងយើងរលត់កន្លះវិនាទីក៏បានដែរហើយយើងចុច upload មកឃើញដាន upload ហើយយើងចូលទៅកាន់មើលទាំងអស់គ្នាអញ្ចឹងបងប្អូនឃើញគឺភ្លឺយូរជាងរលត់ដោយសារតែយើង set ថាឲ្យភ្លឺ1វិនាទីហើយរលត់កន្លះវិនាទីអូខេអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនតាមខ្ញុំទាន់ហើយនៅវីដេអូក្រោយៗទៀតយើងនឹងរៀនបន្ថែមទៀតជាមួយនឹងការដែលយើងប្រើប្រាស់ Arduino ដើម្បីនឹងបញ្ជាគ្រឿងអេឡិចត្រូនិករបស់យើងបាទសូមអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត